អគ្គនាយកក្រុមហ៊ុនអាចលនាត្រមម្នាក់ត្រូវបានសមាជិកចាប់ខុតខ្លួនពាក់ព័ន្ធលុយ120000ដុល្លារអាមេរិក Provida ទឹក스프ริงធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001 2015, ISO 22000 2018, Halal និង GMP Provida ទឹក스프ริงសុខភាពកម្លាំងនគរបាលយុគធានព្រមអមតនក្រសួងហាផ្ទៃនៅថ្ងៃទី28ខែកក្ដដាឆ្នាំ2022បានខកខ្លួនលោកប្រសើរបតវិអគ្គនាយកក្រមហ៊ុនបតវិអចលនៈទ្របប្រកស៊ីតេងលួដីនិងសាងសុង លំនៅឋានមានពាក់ព័ន្ធបົດល្មើសរំលោភលើទំនុកចិត្តស៊ីដាច់លុយជាង12000ដុល្លារអាមេរិកជនសង្ស័យឈ្មោះប្រសាអពតវិអគ្គនាយកក្រុមហ៊ុនប៉ន្តាវីអាចលណទ្រព្យរកស៊ីទិញលក់ដីនិងសាងសង់លំនៅឋានដែលមានទីលំនៅភូមិមួយខោសង្កាត់ច្រាំងចម្រេះ2ខណ្ឌរសីក9ជននេះត្រូវបានសមត្ថកិច្ចខលខ្លួនតាមនីការបញ្ជាឲ្យចោលខ្លួនរបស់លោកច្រឹងខ្មៅព្រះរាជាអាញាអមស្លាដំបងរាជជ្ជធិបព្រំពេញនិងត្រូវបានបញ្ជូនទៅឯកការអមស្លាដំបងរាជជ្ជធិបព្រំពេញ នៅថ្ងៃនេះដើម្បីຈັດការតាមផ្លេចច្បាប់ប្រភពព័ត៌មានបញ្ حاب ថាកាលពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2020នៅត្រង់ចំណុចភូមិមួយខសង្កាត់ច្រាំងកំរេះ2ខណ្ឌឫស្សីកៅរាជធានីភ្នំពេញមានអតិថិជនម្នាក់បានធ្វើកិច្ចសន្យាប្រមព្រៀងទទួលម៉ៅការសាងសង់ផ្ទះល្វែងនិងផ្សារ២ឈ្មោះប្រសើរពតវិអគ្គនាយកក្រុមហ៊ុនផតវិដែលមានទីតាំងស្ថិតនៅផ្សារបំណក់ស្រុកកកខេត្តពោធិ៍សាត់ក្នុងតម្លៃទឹកប្រាក់សរុបប្រមាណជាង1លានដុល្លារអាមេរិកក្រោយពីធ្វើកិច្ចសន្យា រੂជហើយអតិធិជនរូបនេះបានកម្មង់ទិញសម្ភារៈសម្ណងដាក់ចৌការរឋានដើម្បីសាងសង់ដោយត្រូវចំណាយទឹកប្រាក់តរខ្លួនអស់ចំនួន120000អមេរិកនិងប្រាក់ទិញឧបករណ៍ផ្សេងផ្សេងចំនួន7500ដុល្លារទៀតបន្ទាប់មកទៀតអតិធិជនចាប់ដើមសាងសង់ផ្ទះល្វែងបានមួយរយៈស្រាប់តែឈ្មោះប្រសើរបតវិមានបញ្ហាដំណោះគ្នាជាមួយម្ចាស់ដីហើយក៏បានអោយអតិធិជនអាកាសាងសង់ដោយប្រើលបិកុលទិជរិតយល់ព្រមទូទាត់ ព្រះដែលអទេតជនចំណាយអស់ប៉ុន្មានឲ្យគ្រប់ចំនួនវិញប៉ុន្តែជាស្ដាយរហូតមកដល់ពេលនេះឈ្មោះប្រសើរបតវិមិនតន់បានទូទាត់ប្រាក់ឲ្យទៅអទេតជនដែលជាជន់រងគ្រោះទេទៅអទេតជនដាក់ពាក្យបណ្ដឹងឲ្យសមត្ថកិច្ចចាប់ខ្លួនតែម្ដង Provida ទឹក Spring ធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្ដង់ដាអន្តរជាតិ ISO 9001 2015 ISO 22000 2018 50និង GMP Provida ទឹក Spring សុខភាព